ជំរាបសួរហើយក៏សួស្តីពុកម៉ែបងប្អូនជាទីស្រឡាញ់ដូចដើមវីដេអូអញ្ចឹងពុកម៉ែបងប្អូនឃើញនេះអន្ទង់មួយលបនេះពុកម៉ែបងប្អូនខ្លះប្រកាសជាឆ្ងល់អញ្ចឹងណាពុកម៉ែបងប្អូនហ្នឹងហើយដើមនៃវីដេអូនេះខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនថាថ្ងៃនេះដែរគឺចូលដល់ល្បីពុកម៉ែបងប្អូនអើយរួចទៀតណាហើយត្រូវនឹងយើងសារមកទុកសិននឹងពុកម៉ែបងប្អូនដើម្បីយើងយកមកបោកឲ្យវាទុនថ្ងៃនេះដែរពុកម៉ែបងប្អូនចង់ដឹងវីដេអូវែងពុកម៉ែបងប្អូនអាចមើលពីដើមរហូតដល់ចប់ពីសកម្មភាពខ្ញុំបាទនាំពុកម៉ែបងប្អូនទៅមើលលបលបនេះដែរគឺថ្ងៃហ្នឹងគឺចូលច្រើនណាស់ពុកម៉ែបងប្អូនអើយនេះមានមើលវីដេអូដើមវីដេអូ មានតង3អញ្ចឹងទៅមានក្តាមមានត្រីមានពគាបកងអញ្ចឹងនេះហ្នឹងហើយពុកម៉ែបងប្អូនតោះទៅតាមដានវីដេអូទាំងអស់គ្នាជំរាបសួរហើយក៏សួស្តី តោះទៅមើល ពុកម៉ែបងប្អូននេះថ្ងៃហើយពុកម៉ែបងប្អូនដែលយើងសម្លយធ្វើការអញ្ចឹងថ្ងៃនេះចូលឈុតធំដូចក្បាលវីដេអូអញ្ចឹងពុកម៉ែបងប្អូនមិនដែលចូលទេពុកម៉ែបងប្អូន បោកមកបានចូល តែថ្ងៃខ្លះក៏ចូលថ្ងៃណាក៏អត់អញ្ចឹងណាតែថ្ងៃនេះចូល3ពុកម៉ែបងប្អូននៅក្នុងស្រះនេះខ្ញុំឲ្យពុកម៉ែបងប្អូននៅក្រោយកន្លែងខ្ញុំធ្វើការនឹងពុកម៉ែបងប្អូនពីរថ្ងៃអត់បានទេពុកម៉ែបងប្អូនតាំងពីយើងបោកមកបានមួយ បាន2ថ្ងៃ ម្ដងហើយក៏ពីរថ្ងៃក៏អត់បានហើយថ្ងៃនេះដែរ បាន1 2 គឺបាន បោកហើយបាន ដោយសារអត់បានខ្ជិលថតឲ្យពុកម៉ែបងប្អូនកុំឲ្យពុកម៉ែបងប្អូនសាំអញ្ចឹងណាអញ្ចឹងតើតើបានមកខ្ញុំឲ្យពុកម៉ែបងប្អូនទៅមើលវីដេអូទស្សនាវីដេអូនេះហើយជាចំណេះដឹងការដាក់លោបដាក់អីរបស់ខ្ញុំបាទជីវិតបែបសុខស្រែជីវិតបែបសាមញ្ញសាមញ្ញនេះមុនដំបូងយើងចាប់ផ្ដើមចុះទៅមើលលោបសិន បានហើយបងប្អូនបានទេនេះចូលអត់បានពីនេះនេះអូទៅសារបោកកងបាន2បានបានតាមបានគុំបងអូនេះនេះនេះអូមួយតាយអូនេះមួយទៀតមកបាត់នេះមួយទៀតនេះមកបាត់2 3អូនេះបាត់បងប្អូនធ្វើការគុំអីធំហ្នឹងនេះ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 អូទៅទៅ មិនដែរពុកម៉ែបងប្អូនថាសារមកទុកអីសារវាមិនថាសារយកមកទុកអីពុកម៉ែបងប្អូនថាសារវាយកមកបោកម្ដងព្រោះអីយើងខានបាន2ថ្ងៃអញ្ចឹងណាតាំងពីបោកមកបានមួយហើយអញ្ចឹងក៏បាត់រហូត2ថ្ងៃឥឡូវថ្ងៃនេះដែរគឺសម្រាប់ពីការងារដល់ពុកម៉ែបងប្អូនចូលម្ដង3ត្មងពុកម៉ែបងប្អូនបើស្រះនឹងបើសិនជាឲ្យបូមអីដល់មិនទេពុកម៉ែបងប្អូនតែគាត់ឲ្យបូមទេណាស់តែគាត់ឲ្យយើងដាក់យកត្រីហ្នឹងអរគុណគាត់ហើយពុកម៉ែបងប្អូនហ្នឹងឯនេះយកឲ្យដាក់បរាបរានេះបានមួយពុកម៉ែបងប្អូននេះងាប់បាត់អានេះតៃសាក់បាត់ហើយពុកម៉ែបងប្អូនហ្នឹងហើយនិយាយទៅស្រះហ្នឹងគឺគឺវាជ្រៅជំរៅខ្លាំងទៅដល់ក្រុមសតផុកពុកម៉ែបងប្អូនអូយឆ្នាំតមិញឆ្នាំតមិញបូមអីសតកន្លះពេត្រូមកពេត្រូពុកម៉ែបងប្អូនហើយសតតែត្រីអណ្ដែងត្រីផ្ទក់អន្ទង់អូយឆ្នាំតមិញគាត់ឲ្យបូមមកពុកម៉ែបងប្អូនសុបាយចាប់តែឆ្នាំនេះអត់ឲ្យបូមទេតែគាត់ដាក់យកមកហូបមកហូបចឹងបាននេះដល់ពុកម៉ែបងប្អូនអូយឡើងលឿងតដែតតដែតមកពុកម៉ែបងប្អូននេះធំធំណាស់ពុកម៉ែបងប្អូនអានេះងាប់បាត់ហើយពុកម៉ែបងប្អូនអាពីរទៀតរស់បញ្ញាឲ្យបងប្អូនណាត្រូវការនេះខ្ញុំលក់ហ្មង1គីឡូ20000 1គីឡូ20000ហូបរាល់ថ្ងៃពេកធំ2 3ហ្នឹង1គីឡូជាងហើយពុកម៉ែបងប្អូនទំនងហ្នឹងហើយ ដល់ធំធំដល់ពុកម៉ែបងប្អូនពុកម៉ែបងប្អូនណាមកទាន់ទាន់ពុកម៉ែបងប្អូនណាមិនទាន់គឺអត់បើពុកម៉ែបងប្អូនណាចង់បានតុងនេះគឺពុកម៉ែបងប្អូន chat ឬក៏ comment នៅក្រោមវីដេអូហ្នឹងទៅខ្ញុំយកឲ្យលក់ឲ្យអញ្ចឹងណា1គីឡូលក់តែ20000អត់ទេនេះបាន1គីឡូជាង3នេះ1គីឡូជាងហើយពុកម៉ែបងប្អូនបន្ទាប់ពីយើងនេះហើយយើងហូបរាល់ថ្ងៃហើយយើងយកទៅប្រោះទុកទៅពុកម៉ែបងប្អូននេះយើងនៅផ្ទះខ្ញុំមុខផ្ទះខ្ញុំពុកម៉ែបងប្អូនពុកម៉ែបងប្អូនខែខែប្រាំងវាក្តៅហែងពុកម៉ែបងប្អូនមើលគោមើលអីទេភាពមុខផ្ទះទៅពេលខែភាសាមានខៀវសងាត់តែខែប្រាំងគេក្រៀមអស់ហើយនេះឥឡូវយើងចាប់ផ្ដើមមកស្ដារទឹកដែលយើងល្អកកដែរអញ្ចឹងណាពុកម៉ែបងប្អូនស្ដារទឹកក្នុងពាងនេះដើម្បីប្រោះតុងទៅព្រោះអីទឹកនឹងក៏ល្អក៏ខីខួរអញ្ចឹងណានឹងដើម្បីប្រោះតុងដើម្បីឲ្យទុកឲ្យវារស់លោកបងប្អូនណាក៏ចង់ទិញចង់អីអាចឆាតសួរតម្លៃលក់ឲ្យទៅដល់3ហ្នឹង1គីឡូជាងលក់ឲ្យតែ25000ទេ3ហ្នឹងប្រហែលជា1គីឡូជាងធំធំណាស់ពុកម៉ែបងប្អូនអូយប៉ិនប៉ិនកត់កដៃក្មេងហ្នឹងហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូនណាចង់បានអាចតម្លាក់លេខតម្លាក់ទីតាំងបានហ្នឹងហើយពុកម៉ែបងប្អូនពួកឯងខ្ញុំហូបធំហើយរាល់ថ្ងៃដែរហ្នឹងពុកម៉ែបងប្អូនដាក់បានមួយមួយកែថ្ងៃនេះចូលម្ដង3ហ្នឹងហើយពុកម៉ែបងប្អូនវីដេអូហ្នឹងមានប៉ុណ្្នឹងទេពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តវីដេអូខ្ញុំជាងរិទ្ធសូមជួយ like ជួយ share មួយបងថតថ្ងៃនេះគាត់ថតភ្លាមបាន3ភ្លាមពុកម៉ែបងប្អូនអូយមិនដែលបានទេហ្នឹងហើយហើយក៏អរគុណពុកម៉ែបងប្អូនដែលចូលចិត្តវីដេអូខ្ញុំបាទបើគិតថាវីដេអូនេះមានសារៈសំខាន់សម្រាប់បងប្អូនសូមជួយ like ជួយ share ម្នាក់មួយផងណាបងប្អូនសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ។